ជំងឺរាករូសចំពោះកុមារគឺនៅពេលកុមារមានលាមកក្រឡុងច្រើនជាងធម្មតាលើស3ដងក្នុងមួយថ្ងៃ។ គប្បីបែងចែកជំងឺរាករូសចំពោះកុមារតូចៗជាមួយបាតុភូតសរីរវិទ្យាលើកុមារដែលបើដល់ម្ដាយទាំងស្រុង លាមកទន់ឬរលុងច្រើនដងក្នុងមួយថ្ងៃ ដោយរោគសញ្ញានៃលាមករាវដែលជាសញ្ញានៃជំងឺរាករូស។ ប្រសិនបើកុមារមានភាពយំរំអុកមិនព្រមបើ ឬមានលាមកលាយជាមួយរំអិលឈាម មានក្លិនមិនធម្មតា គប្បីនាំកុមារទៅកាន់មូលដ្ឋានសុខាភិបាលឲ្យបានកាន់តែឆាប់កាន់តែល្អ។ ថែទាំកុមារមានជំងឺរាករូស សម្រាប់កុមារអាយុពី0ដល់2ខែ ពេទ្យមានជំងឺរាករូស ចាំបាច់ត្រូវនាំកុមារទៅពិនិត្យជាបន្ទាន់ ព្រោះជំងឺនេះច្រើនតែវិវត្តយ៉ាងលឿន។ នៅតាមផ្លូវ សូមបង្កើនការបៅដល់ម្ដាយ ដើម្បីផ្ដល់ជាតិទឹកឲ្យបានទាន់ពេល។ នៅតាមផ្លូវ បង្កើនឲ្យកុមារបៅដល់ម្ដាយ និងផឹកអូរ៉េសនដោយប្រើស្លាបព្រាតូច ព្រោះនៅពេលនេះកុមារមិនអាចផឹកបាន ឬនឹងក្អួត ប្រសិនបើលេបមួយក្អៅធំ។ កុមាររាករូសដោយគ្មានរោគសញ្ញាខ្សោះជាតិទឹក ក៏បីបង្កើនឲ្យកុមារបៅដល់ម្ដាយបន្ថែម ផឹកទឹកស៊ុប ទឹកដោះគោ ទឹកផ្លែឈើ ទឹកបបររាវ ទឹកចម្រោះអូរ៉េសន។ កំណត់ចំណាំ ចាំបាច់ត្រូវផ្ដល់ទឹកប្រហែល100មីលីលីត្រ បន្ទាប់ពីកុមារជុះរាក ជាមួយកុមារអាយុក្រោម2ឆ្នាំ ហើយមើលថែកុមារនៅផ្ទះ។ ក្រុមគ្រួសារគួរតែឲ្យកុមារផឹកទឹកមួយក្អឹកតូចៗ ឬផឹកដោយប្រើស្លាបព្រា ដើម្បីកាត់បន្ថយការរំញោចពោះវៀនក្នុងអំឡុងពេលនេះ។ សម្រាប់កុមារអាយុ2ខែឡើងទៅដែលមានជំងឺរាករូស ប្រការសំខាន់បំផុតគឺត្រូវតាមដានរោគសញ្ញាខ្សោះជាតិទឹកធ្ងន់ធ្ងរ និងបង្ការខ្សោះជាតិទឹកចំពោះកុមារ។ កុមារត្រូវបានចាត់ទុកថាខ្សោះជាតិទឹកធ្ងន់ធ្ងរ នៅពេលដែលមានរោគសញ្ញា2ក្នុងចំណោមរោគសញ្ញាទាំង4ខាងក្រោមនេះ គប្បីនាំកុមារទៅកាន់មន្ទីរពេទ្យជាបន្ទាន់ ដើម្បីបំពេញជាតិទឹកឡើងវិញ ដូចជាអស់កម្លាំង ភ្នែកលិច មិនអាចបើកដោះឬផឹកបាន ស្នាមក្រញ៉ៅលើស្បែកបាត់ទៅវិញយ៉ាងជឿតលើស2វិនាទី។ សព្វថ្ងៃមានអូរ៉េសនជាច្រើនប្រភេទលក់នៅលើទីផ្សារ ដែលមានកម្រិតប្រើខុសៗគ្នា។ ឪពុកម្ដាយគប្បីពិនិត្យដោយប្រុងប្រយ័ត្ននៅបរិមាណទឹកដែលត្រូវលាយ តាមការណែនាំនៅខាងក្រោយកញ្ចប់អូរ៉េសន។ ខាងក្រោមនេះជាឧទាហរណ៍អំពីវិធីលាយសារធាតុអូរ៉េសនកញ្ចប់តូច200មីលីលីត្រដូចខាងក្រោម។ លាងដៃជាមួយសាប៊ូមុនពេលលាយ។ វាស់ទឹកស្អាត200មីលីលីត្រ ដាំឲ្យពុះទុកឲ្យត្រជាក់ ចាក់ចូលក្នុងដបឬពែងធំមួយ ចាំម្សៅក្នុងកញ្ចប់ចូលទៅក្នុងដប កូរឲ្យសព្វឬអង្រួនឲ្យសព្វរហូតដល់ម្សៅរលាយអស់ គ្របដប ហើយឲ្យកុមារផឹកក្នុងរយៈពេល24ម៉ោង។ ចាក់ចោលសារធាតុដែលបានលាយរួចពេលលើសពី24ម៉ោង ហើយលាយសារធាតុថ្មី។ Hành động khi có trẻ bị tiêu chảy tại nhà: một là đổ phân cho trẻ sang nguồn nước và nơi tiếp xúc được, hai là rửa tay sạch sẽ cho người lớn và trẻ nhỏ sau mỗi lần đi tiêu, ba là giặt kiêng phơi quần áo và tả lót của trẻ, bốn là không bắt trẻ nhìn ăn, không tự ý cho trẻ uống thuốc cầm tiêu chảy tại nhà, năm là không dùng chung chậu giặt quần áo để rửa bát và đồ dùng ăn uống thực phẩm. របបអាហារសម្រាប់កុមារដែលមានជំងឺរាករូស វិធានការមួយចំនួនដើម្បីការពារការឆ្លងមេរោគពោះវៀនចំពោះកុមារ ឪពុកម្ដាយគប្បីចំណាំចាប់ផ្ដើមឲ្យកុមារញ៉ាំអាហារនៅពេលមានអាយុគម្រប់6ខែ គឺស្មើនឹង180ថ្ងៃ។ លាងដៃមុនពេលរៀបចំអាហារឲ្យកុមារ។ លាងដៃមនុស្សធំនិងកុមារមុននិងក្រោយពេលកុមារញ៉ាំអាហារ។ លាងដៃមុននិងក្រោយពេលទៅបង្គន់ បន្ទាប់ពីប្ដូរកន្ទប់។ សម្អាតនិងសម្លាប់មេរោគឧបករណ៍ប្រើប្រាស់ដែលប្រើសម្រាប់កុមារដូចជាស្លាបព្រាតេងនិងដបបំបៅបោកកន្សែងជូតខ្លួនកុមារឲ្យស្អាតហើយហាលឲ្យស្ងួតផ្លាស់កន្សែងថ្មីប្រសិនបើវាចាស់ពេក Khu vực chuồng trại hố xí. ទឹកសម្រាប់កុមារផឹកត្រូវតែដាំឲ្យពុះហើយត្រូវប្រើប្រភេទទឹកស្អាត Dự phòng tiêu chảy. ឲ្យកុមារញ៉ាំឬផឹកនៅបណ្ដាប្រភេទម្ហូបអាហារស្អាតញ៉ាំភ្លាមភ្លាមៗបន្ទាប់ពីចម្អិនរួច Các con luôn khỏe mạnh và thông minh. ឪពុកម្ដាយជីដូនជីតាត្រូវសម្អាតប្រដាប់ក្មេងលេងរបស់កុមារជាប្រចាំដោយលាងសម្អាតជាមួយសាប៊ូលាងជម្រះច្រើនដងជាមួយទឹកស្អាតនិងហានក្រោមពន្លឺព្រះអាទិត្យ Chúc các con luôn khỏe mạnh và thông minh. Xin cảm ơn. Đương với 200 ml nước.